បាទសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាគឺណែគឺថាថ្ងៃថ្មីយើងមកទៀតហើយសម្រាប់ថ្ងៃ23បាទថ្ងៃ23ប៉ះចំថ្ងៃពហុណាបាទខែ7របស់យើងបាទអញ្ចឹងមានក៏បានត្រៀមលេខតម្រុយថ្មីដូចគ្នាផងដែរដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយើងបានចូលបាទកំសាន្តលេងទាំងអស់គ្នាណាហ្នឹងហើយអញ្ចឹងគឺថាថ្ងៃចាស់ណាតម្រុយមានចូលបាទចូលច្រើនមែនទែនបាទ12ចូលត្រង់ម៉ោង6ណាបាទហើយសម្រាប់លេខផ្សេងៗគឺថាចូលអូសបាទអូសឲ្យសុទ្ធតែម្ដងអូស5អូស9បាទណែហើយមានក៏អធិស្ឋានផងដែរណាអត់បានធ្វើការផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនយើងទេបាទបាទដូចធ្លាប់ប្រាប់ចឹងថាមានមនុស្សត្រង់ណាបាទចូលថាចូលមិនចូលថាមិនចូលណាបាទមិនមែនថាមិនចូលទេថាចូលទេណាបាទអញ្ចឹងកុំឲ្យខាត់ពេលរបស់ពុកម៉ែបងប្អូនយើងយូរណាយើងទៅធ្វើការដាក់តម្រុយជូនឲ្យតែម្ដងទៅសម្រាប់ថ្ងៃថ្មីណាអញ្ចឹងមានក៏សូមចិត្តទាំងអស់គ្នាផងដែរពុកម៉ែបងប្អូនយើងបាទចូលមកតាមដានទស្សនាហើយកុំភ្លេចបាទជួយចុចបាទជាវក៏ដូចជាចុចបើកសញ្ញារូបកណ្ដឹងបាទជូន channel ថ្មីរបស់ admin ម្នាក់មួយម្នាក់មួយផងណាបាទហើយក៏ដូចជាចុច like ចុចមេដៃមេជើងនេះគ្រាន់បានជាការផ្ដល់នូវកម្លាំងចិត្តមកកាន់ admin ដូចគ្នាបាទអញ្ចឹងសម្រាប់ពីរលេខនៅថ្ងៃថ្មីណាបាទ admin ឲ្យពុកម៉ែបងប្អូនយើងណាលេងនៅលេខបាទ74បាទ23បាទគ្រាប់ទី3របស់យើងឲ្យមានឲ្យ10ឆ្នាំអូនណា16ហើយនឹងគ្រាប់ចុងក្រោយរបស់យើងបាទគ្រាប់ចុងក្រោយរបស់យើងបាទ49ផងដែរបាទអញ្ចឹងសម្រាប់ពីរលេខនេះយកទៅកំសាន្តក៏កុំភ្លេចបាទលេងគុណត្រឡប់ផងណាបាទឬក៏ឡើងមួយលេខចុះមួយលេខពុកម៉ែបងប្អូនយើងហ្នឹងហើយបាទជាមួយនឹងខ្ទង់អូសរបស់យើងវិញខ្ទង់អូសគឺថាមានឲ្យពុកម៉ែបងប្អូនយើងលេងនៅខ្ទង់40បាទមកមួយឈុតទៀតឲ្យមាននៅលេខ10ណាបាទស្រឡាញ់40អូ40ស្រឡាញ់10អូ10នៅលេខបានគ្រប់ប៉ោះ A B C D ទៅណាពុកម៉ែបងប្អូនយើងបាទបាទជាមួយនឹង3លេខផងដែរណាបាទ3លេខអត់មានឲ្យលេខនៅលេខ794មកគ្រាប់ទៀតបាទ136ណាបាទណែបាទស្រឡាញ់មួយណាលេខមួយហ្នឹងណាសម្រាប់លេខធំរបស់យើងបាទលេខបានគ្រប់ប៉ោះបាទលេងបានគ្រប់ប៉ុស្តិ៍ណាមានឲ្យលេងសម្រាប់ម៉ោង4ម៉ោង6ណាពុកម៉ែមុនយើងបាទតែបើយកតែលេងនៅម៉ោងផ្សេងទៀតក៏បានដូចគ្នាណាមិនយល់តោះខុសទេតែសារម៉ោងផ្សេងយើងចេញបាទហឹកហាក់ហ៊ូហាក់អំបើមណាបាទបាទអញ្ចឹងសម្រាប់តម្រុយបើមានគឺមានតែប៉ុណ្ណេះឯងមានសូមគោរពលាពុកម៉ែបងប្អូនយើងបាទហើយក៏សូមជូនពរផងដែរណាពុកម៉ែបងប្អូនយើងបាទសូមឲ្យតំណាងល្អហេងហេងបានយកលេខពី admin យកទៅផ្សងណាក៏សូមឲ្យចូលចូលចំចំបឿបឿទាំងអស់គ្នាណាបាទណែអញ្ចឹងមានក៏សូមគោរពលាពុកម៉ែបងប្អូនយើងបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តបន្តទៀតបាទមានសូមអរគុណ។